ជីវិតគឺបែបនេះយើងមិនអាចតន់ខ្សោយបានទេយើងខ្សោយគឺយើងនឹងខ្លាចជាជនរងគ្រោះយើងលំបាកមកច្រើនណាស់ហើយតស៊ូបន្តិចទៀតក៏វាមិនអីដែរមានជីវិតគឺត្រូវតែមានសង្ឃឹម